បានធ្វើបន់អីធំដុំកុំយកបាបដាក់ខ្លួនហើយអាបាបហ្នឹងតែប្រឡាក់ឲ្យជាប់ហើយញោមណាជាប់ហើយអូជាប់ហើយតិចក៏ដោយច្រើនក៏ដោយគឺជាប់ដូចនាងរោឯណីទោសរបស់នាងនឹងចេះទេមិនជាធ្ងន់អីទេទោសនឹងវាបើយើងគិតទៅដូចមិនធ្ងន់ទេប៉ុន្តែមិនមែនមិនធ្ងន់អីគ្រាន់តែនាងហ្នឹងគ្រាន់តែកើតរោគស្រែងហើយរោគរមាស់ហ្នឹង500ជាតិហើយអូនឹងអាជាតិហ្នឹងជាតិទី500ណាណាអាជាតិបានមកកើតជាប្អូនព្រះអនុរុទ្ធជាក្មួយព្រះហ្នឹងណាជាតិទី500ហើយសួរថាម៉េចបានអញ្ចឹងកាលពីអតីតហ្នឹងនាងហ្នឹងជាមហេសីនៃស្ដេចហើយធម្មជាតិនៃស្ដេចហ្នឹងគឺចូលចិត្តរបាំចូលចិត្តតន្ត្រីចូលចិត្តស្រីស្រីស្អាតស្អាតពិលំពិលៀងហ្នឹងណាហើយដូចថានៅក្នុងនគរហ្នឹងមានល្បីស្ត្រីរបាំម្នាក់ដែលស្អាតជាងគេដាច់គេក្នុងក្រុងហ្នឹងដល់អញ្ចឹងស្ដេចលឺតាស្អាតឲ្យអាមាត្យហៅនាងហ្នឹងចូលវាំងដល់ចូលវាំងទៅមកលេងតន្ត្រីលេងរបាំទៅស្ដេចពេញចិត្តដល់ពេញចិត្តស្រឡាញ់ទៅធម្មតាស្និទ្ធស្នាលទៅវាដូចថាឃ្លាតមហេសីនេះណាញោមហើយអើធម្មតាទេប្តីឯងណនឹងធ្លាប់តែស្រឡាញ់ធ្លាប់តែស្និទ្ធស្នាលហើយដល់ទៅស្និទ្ធស្នាលជាមួយនឹងស្រីរបាំអាចិត្តនឹងបថុជនណាញោមវាកើតទោសៈមូលចិត្តវាទៅកើតអភិជាព្យាបាទៈទៅព្យាបាទគេណោះប៉ិនព្យាបាទនឹងអត់មានទោសអីវាធំទេពេលនាងរបាំនឹងថ្ងៃមួយពងអារម្មណ៍ថ្វាយស្ដេចរួចចប់សពគ្រប់ទៅអាពងអារម្មណ៍នឹងនាងរោឯណីនេះជាតិហ្នឹងមិនមែនឈ្មោះនាងរោឯណីទេណាមហេសីស្ដេចហ្នឹងណាគឺនាងរោឯណីហ្នឹងនិយាយរោឯណីចឹងឲ្យហ្មងទៅទៅចូលក្នុងបន្ទប់របស់ស្រីរបាំហ្នឹងទៅរយខ្ញែពីលើពូកហ្នឹងហើយក្រាលអាពូកហ្នឹងមកវិញមកត្រឡប់អាភួយហ្នឹងមកវិញមករយតែខ្ញែអាកតិចកតិចខ្ញែហ្នឹងញោមណាស្គាល់ខ្ញែយាយយាយហ្នឹងអាខ្ញែអាលមាស់ណាអាផ្លែវាមូលមូលអាវៀងវែងវែងប៉ាន់ប៉ាន់មេដៃហ្នឹងរៀងស្ដួចស្ដួចតិចនេះដូចអាផ្លែអីគេដែលដូចផ្លែដូចផ្លែសណ្ដែកព្រៃដែលគេស្ងោហូបលេងហ្នឹងណាប៉ាន់វាធំជាងហ្នឹងហ្នឹងអាយកមករយដាក់ពេញលើកន្លែងដេកហ្នឹងទៅហើយដល់ពេលនាងហ្នឹងមកធ្វើប្រឡែងដូចស្និទ្ធស្នាលអោបនាងហ្នឹងផ្ដួលពីលើហ្នឹងទៅស្រាប់តែវាលមាស់អេះដាច់សាច់ដាច់មុខដាច់មាត់អស់ហើយនឹងស្នាមដល់ចឹងលែងហ៊ានទៅរំថ្វាយស្ដេចរត់ចេញពីវាំងហ្នឹងទៅញោមហើយគ្រាន់អាទោសប៉ុណ្ណឹងសោះហើយយាយគិតមើលអូចំណែននឹងគេខឹងតាផែតអីប្តីអញលែងសូវស្និទ្ធស្នាលខឹងនឹងនាងនឹងមកអញ្ចឹងទៅណាចឹងអាទោសចំណែនគេឲ្យធ្វើដាក់គេប៉ុណ្ណឹងញោមមើលត្រូវកើតរោគនឹងខ្លួនត្រូវកើតរមាស់កើតស្រែងកើតដំបៅនឹង500ជាតិហើយអាជាតិចុងក្រោយនឹងបានមកកើតជាប្អូនរបស់ព្រះអនុរុទ្ធក្មួយរបស់ព្រះសម្មាសម្ពុទ្ធនឹងឯងកើតរោគដំបៅពេញខ្លួនរុយរោមគ្រប់កន្លែងទៅណាក៏រុយរោមណាហើយឲ្យតទៅណានាងនឹងអត់ដែលហ៊ានចេញពីផ្ទះពេលថ្ងៃទេបងហើយក្របមុខជាប់ជានិច្ចខ្មាស់គេវាកោតតាំងពីមុខតាំងពីមាត់ពេញទាំងអស់ដល់អញ្ចឹងទៅថ្ងៃមួយព្រះអនុរុទ្ធព្រះអង្គលោកសម្រេចពធជន់ខ្ពស់ហើយព្រះអង្គមកប្រោសមេដាប្រោសបៃតាប្រោសញាតចឹងទៅក៏នាំសាវកនិងភិក្ខុដតីផងគ្នានឹងមកចូលគេអដ្ឋានមកក្រុងមកប្រោសញាតរបស់ព្រះអង្គដល់មកដល់ទៅបាត់ប្អូនស្រីដល់បាត់ប្អូនស្រីឃើញតាញោមប្រុសឃើញតែញោមស្រីឃើញតែញាតផ្សេងហើយបាត់ប្អូនស្រីហ្នឹងទៅណាក៏សួរទៅរកប្អូនស្រីទៅក៏ប្អូនស្រីប្រាប់ថាមិនហ៊ានមកទេខ្មាស់ភិក្ខុដតីកំឡោះកំឡោះដតីនោះណាភិក្ខុដតីបើបងឯងមិនសូវខ្មាស់ទេប៉ុន្តែវាមានភិក្ខុផ្សេងផ្សេងទៀតខ្មាស់លោកអត់ហ៊ានចេញមកទេធម្មជាតិជាស្ត្រីគឺជាមនុស្សដែលស្អាតកាលណាខ្លួនឯងប្រឡាក់ដោយគ្រឿងមិនស្អាតមិនចង់ជួបគេទេចឹងទៅក៏ព្រះអនុរុទ្ធនឹងឲ្យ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 គេទៅហៅទៅហៅមកត្រូវទៅហៅនាងមកដល់ចឹងនាងក្របមុខក្របមាត់មកបានព្រះអនុរុទ្ធលោកបញ្ជាក់ប្រាប់ថាប្អូនស្រីហើយហេតុអីបានប្អូនមិនមកថ្វាយគុំលោកបងហើយបងឯងដឹងហើយថារូបកាយរបស់ខ្ញុំយ៉ាងណាខ្ញុំមិនហ៊ានមកទេខ្មាស់ចុះឥឡូវប្អូនឯងចង់ឲ្យជារោគនឹងទេថាចង់បងគ្មានថ្នាំអីដាក់ឲ្យបាត់សោះណែញោមចំណាំណារោគដែលកើតក្នុងខ្លួនយើងបើកើតដោយឧតុសមុទ្ឋានកើតដោយកាយសមុទ្ឋានកើតដោយអាហារសមុទ្ឋានអានឹងព្យាបាលថ្នាំជាតែបើកើតដោយកម្មសមុទ្ឋានរោគអានឹងដាក់ថ្នាំអត់ជាបងញោមចាំអញ្ចឹងខ្លួនឯងមួយដែរញោមមើលអារោគខ្លះពេទ្យគេអត់អាចមើលជាទេអាហ្នឹងគេហៅថាកម្មសមុទ្ឋានរោគរោគហ្នឹងវាកើតពីកម្លាំងកម្មតែបើកើតពីអាកាសធាតុកើតពីចំណីអាហារកើតពីអរិយាបថរបស់យើងប្រព្រឹត្តខុសប្រក្រតីអាហ្នឹងពេទ្យគេអាចមើលជាអូប៉ុន្តែបើអារោគកើតពីកម្លាំងកម្មនេះគ្មានអ្នកណាមើលជាទេអូអញ្ចឹងនាងហ្នឹងដូចគ្នារោគហ្នឹងមិនមែនរោគកើតពីអាកាសធាតុទេណាបងមិនមែនរោគកើតពីការរស់នៅគ្មានអនាម័យទេណាគឺកើតមកពីកម្មរបស់នាងតាំងពីកំណើតមកអញ្ចឹងអញ្ចឹងតើដាក់ថ្នាំអីក៏អត់ជាដែរបានព្រះអនុរុទ្ធសួរអញ្ចឹងទៅនាងថាចង់ជាបងអញ្ចឹងឥឡូវចេះបងឯងសង់សាលាថ្វាយព្រះមួយទៅ ថាណខ្ញុំមិនដឹងបានអីយកទៅសង់បើខ្ញុំនៅម្នាក់ឯងចុះឥឡូវបងឯងមានអីជាប់ខ្លួនមានតែមាសមានតែពេជ្រមានរបស់ជាប់ខ្លួនហ្នឹងអើចឹងឥឡូវបងឯងលក់របស់ហ្នឹងទៅលក់ទៅបាន110,000កហបណៈ10000កហបណៈហ្នឹងណយក10000កហបណៈទ្របដោយច្រើនលក់របស់នឹងហើយយកទៅធ្វើសាលាហើយព្រះអនុរុទ្ធផ្ដាំឲ្យញាតិនឹងជួយធ្វើនាងផងដល់តែធ្វើសាលាហើយនេះចូលមកដល់គោលធម៌ដែលអាត្មាចង់និយាយមិញដែលវាតាក់មាត់គ្រឿងថាយើងចូលវត្តអ្នកណាបានខ្វល់ខ្វាយជួយបោសសម្អាតជួយរៀបចំកិច្ចការក្នុងវត្តលាងចានលាងឆ្នាំងប្រគេនលោកឃើញវត្តកក្រិចចូលទៅជួយសម្អាតក្នុងវត្តហ្នឹងអ្នកហ្នឹងបានអានិសង្សច្រើនណាស់ដូចនាងហ្នឹងដូចគ្នាដល់តែធ្វើសាលាហ្នឹងហើយមិនទាន់ដល់ពេលឆ្លងព្រះអនុរុទ្ធនឹងចេះផ្ដាំថាបងឯងទៅសម្អាតសាលានឹងព្រឹកល្ងាចព្រឹកល្ងាចរៀងរាល់ថ្ងៃទៅទៅបោសទៅជូតសម្អាតរហូតដល់ថ្ងៃឆ្លងទៅនាងនឹងតែងតែទៅបោសជូតសម្អាតព្រឹកល្ងាចព្រឹកល្ងាចអាសាលាដែលបំរុងធ្វើផ្លាយព្រះសម្មាសម្ពុទ្ធហ្នឹងវាមិនទាន់ដល់ថ្ងៃឆ្លងអញ្ចឹងទៅជូតមួយថ្ងៃអាស្រែងហ្នឹងវារុះវាជ្រុះម្ដងតិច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 ដល់ពេលថ្ងៃឆ្លងជ្រុះចង់អស់នៅសល់តែមុខទេមុខហ្នឹងលែងលែងលែងចង់មានទៀតមើលស្ទើរតែមិនឃើញទៀតវានៅតែមុខនៅតែថ្ងាសហើយដល់អញ្ចឹងដល់ថ្ងៃឆ្លងព្រះសម្មាសម្ពុទ្ធព្រះអង្គមុនមកនាងរោឯណៃអត់ហ៊ានមកទៀតពួនក្នុងបន្ទប់អញ្ចឹងព្រះសួរថាចុះឯណាម្ចាស់សាលានឹងដូចអាត្មាអាសាសួររកម្ចាស់ប៉ុនអញ្ចឹងណាឯណាម្ចាស់ប៉ុនអាហ្នឹងមិនមែនសួរដោយសារអាត្មាសួរទេព្រះក៏សួរដែរបាទចុះឯណាទៅម្ចាស់សាលាម្ចាស់ទៀនព្រះអង្គហើយគឺប្អូនខ្ញុំព្រះអង្គប្អូនស្រីខ្ញុំព្រះអង្គនាងរោឯណីហើយចុះមិនបាននាងមិនមកនាងមានរោគខ្មាស់អើតថាគាត់ដឹងឥឡូវទៅហៅនាងមកបាទបានទៅហៅនាងមកនាងដឹងថាបើព្រះដឹងហើយចុះឥឡូវចេញចុះចេញទៅគ្រាន់តែចេញជួបព្រះមួយផ្លែតគ្រាន់តែឃើញប្រភពព្រះគឺរោគនឹងបាត់ទាំងអស់បាត់អស់ទៅជាស្ត្រីដែលមានរូបសម្បត្តិស្អាតប៉ិនស្អាតនឹងស្អាតដោយសារនាងសម្អាតសាលាស្អាតដោយសារចិត្តនាងស្អាតក្នុងការធ្វើបុណ្យបំពេញទានក្នុងការធ្វើសាលាថ្វាយព្រះហើយព្យាយាមក្នុងការសម្អាតសាលាដើម្បីតម្កល់ទៅនៅសេចក្តីល្អនឹងទុកថ្វាយព្រះសម្មាសម្ពុទ្ធនៃយើងនឹងណាចឹងទៅក៏រោគជាទៅប្រុសប្រុសមកក្រុងនឹងដដើមគ្នាចង់បាននាងកាលមុននៅរោគស្រែងនេះគ្មានអាណាគេមើលមុខទេអូហ្នឹងអើមនុស្សប្រុសចឹងណាយាយញោមនឹងប្រុសណាប្រុសណាដូចគ្នាទាំងអស់មិនថាប្រុសប្តីគេមិនថាប្រុសប្តីយើងទេចឹងបានដល់ទៅជួបព្រះគ្រាន់តែជួបព្រះញោមទៅជាជារោគនឹងអស់ហើយប្រុសប្រុសហ្នឹងទៅជាដដើមគ្នាចង់បាននាងហ្នឹងហើយមិនមែនដដើមតែពេលហ្នឹងទេណាយាយកាត់សេចក្តីនៃរូតមករឿងវែងទៀតដល់នាងថ្វាយផាត់រួចចប់សពគ្រប់ទៅឲ្យចំណេចេការខាងក្រោយមកក្រោយពេលដែលនាងស្លាប់ទៅគ្រាន់តែដាច់ខ្យល់ភ្លាមទៅសោយសម្បត្តិទឹកនៅឋានតាវតឹងឡើងតតាវតឹងហ្នឹងវាទៅចំព្រំនៃស្ដេចទេវតាទាំង4សកទេវរាជដែលអាចារ្យអាសាក្រុងពលាអាសានិយាយរឿងសកទេវរាជជាស្ដេចនៃទេវតាទាំង4នោះមានប្របាទថតរដ្ឋវិរូបខកវេរៈវិរុលហកៈហ្នឹងទៅចំអាព្រំបទលទាំង4ស្ដេចទេវតាហ្នឹងអាងកាលនៅមនុស្សគេតដើមនៅមនុស្សហើយដល់ទៅដល់លើនោះស្ដេចទេវតាឆ្លោះគ្នាតដើមនៅលើនោះទៀតហ្នឹងហើយទៅដល់ទៅទេវតាមួយក៏ស្រឡាញ់អាមួយក៏ស្រឡាញ់ស្រឡាញ់ស្រឡាញ់ទាំងអស់គ្នាហើយមនុស្សវាមានតែមួយឯងមិនដឹងទៅចែកគ្នាហ្មងចឹងតដើមគ្នាមិនដឹងប្តឹងទៅណាណាបើយើងមនុស្សធម្មតាប្តឹងទៅតឡាការហើយពីមុនយើងប្តឹងទៅស្ដេចផែនដីមនុស្សពីមុនឲ្យតែប្តឹងគ្នាទៅស្ដេចហើយហើយដូចមនុស្សណាអាក្រក់គេកែលែងកើតក៏យកទៅវាំងដែរប៉ិនមនុស្សឥឡូវអាណាមិនសូវស្រួលចូលលោកទាំងអស់បងទៅផ្ញើលោកទាំងអស់អាហ្នឹងអាស្អីក៏ដោយមិនសូវស្រួលទៅលោកហើយដូចថាឆ្កែភ្នែកមួយអីក៏ទៅលោកដែរអាមន់ជើងមួយខាងអីក៏ទៅលោកដែរហ្នឹងហើយអាកូនមិនសូវស្រួលអីផ្ញើលោកដែរបងហ្នឹងហើយចឹងពីមុនអត់ទេគេគេយកទៅវាំងមនុស្សយើងប្តឹងស្ដេចដល់ពួកទេវតាប្តឹងអ្នកណាមិនប្តឹងប្រអិនបងបើស្ដេចទេវតាខ្លួនឯងជាស្ដេចទេវតាទាំង4នឹងធំធំដែរហើយហើយឆ្លោះគ្នាទៅដើមទេពធីតាមួយអង្គហើយដល់ចឹងមិនដឹងធ្វើម៉េចចែកគ្នាវាមិនកើតនៅតែមិនដាច់ស្រេចអានេះគេថាកើតចំព្រំអញអានោះគេថាព្រំអញក៏វាចំកដាលទាំង4នោះវាចំកដាលព្រំនឹងទាំងអស់ចឹងមិនដឹងចែកយ៉ាងម៉េចប្តឹងដល់ប្រអិនដល់ដល់ប្រអិនប្រអិនគ្រាន់តែកលេចឃើញនាងនឹងមកផ្លែតប្រអិននេះចង់ងាប់បាត់ហ៎បងចឹងប្រអិនសួរសួរថាមើលណោទេវតាទី1សកទេវរាជជាស្ដេចនៃទេវតាទី1មើលទេវតាអង្គទី1អ្នកឯងតាំងពីឃើញនាងនឹងមកតើអារម្មណ៍អ្នកឯងយ៉ាងម៉េចបានវាឆ្លោះគ្នាតោះគ្នាមិនត្រូវគ្នាហ្នឹងអាទេវតាទី1គេលើកព្រះអង្គហើយព្រះអង្គបេះដូងខ្ញុំព្រះអង្គនេះគ្រាន់តែឃើញនាងទេពធីតានឹងភ្លាមណាស់បេះដូងខ្ញុំព្រះអង្គនឹងលោតដូចស្គរលោកវាយចិត្តភ្លឺចឹងបងញោមដូចថាអាស្គរលោកវាយចិត្តភ្លឺវាយឲ្យយើងឡើងធ្វើស្រែណាជំនាន់ដើមដូចថាម៉ោង4ចិត្តភ្លឺម៉ោង5ហ្នឹងលោកវាយដើម្បីឲ្យយើងកាន់អង្គលកាន់ឈ្នាងកាន់ចានចេញទៅភ្ជួរស្រែចេញទៅស្ទង់ទៅដអញ្ចឹងលោកវាយទៅដើម្បីឲ្យលោកនេននេនឡើងនមស្ការផងនឹងឲ្យសញ្ញាដល់ញាតិញោមប្រុសស្រីចេញទៅណាប ប្រកបរបរចិញ្ចឹមជីវិតផងនឹងជំនាន់ដើមចឹងទៅលោកវាយជាប្រចាំចឹងចឹងពេលណាលឺសូស្គរដោយអារម្មណ៍យើងភ្ញាក់ព្រឺតណាចឹងទេវតាហ្នឹងគេចង់បញ្ជាក់តែចឹងគ្រាន់តែកលេសឃើញនាងហ្នឹងមកកើតភ្លាមអារម្មណ៍មិនបេះដូងនោះភ្ញាក់ព្រឺតចឹងហ្មងភ្ញាក់ដូចថាភាំងអស់ហ្មងដូចលឺលឺសូសំឡេងស្គរគេវាយចឹងណានឹងលោតឌុកដាក់ឌុកដាក់ចឹងណាសំដែងតតកណੰអនុបតិសាមិគឺនាំគ្នាចម្រើនទៅនៅកិច្ចតកណាទានគឺព្យាយាមចម្រើនសេចក្តីល្អចម្រើនបុណ្យកុសលផ្សាយទៅលោកនឹងព្រោះអ្នកស្លាប់នឹងត្រូវការបុណ្យណាស់ណាញោមបងត្រូវការបុណ្យណាស់ព្រោះអ្នកស្លាប់ទៅហើយអត់អាចធ្វើបុណ្យខ្លួនឯងបានទេគឺពឹងលើយើងជាកូនចៅអ្នកធ្វើចឹងបានអាត្មាចេះដាស់តឿនញាតិញោមហ្នឹងណាដាស់តឿនពេលយើងនៅរស់នៅស្រាប់ធរលឺណាមកដាស់តឿនតែខំប្រឹងធ្វើបុណ្យទុកខ្លួនយើងឲ្យហើយកាលណាយើងមានបុណ្យគ្រប់ទៅយើងអត់រំពឹងរងចាំកូនធ្វើបុណ្យទេនេះបើបានកូនកូនល្អដូចញោមថ្ងៃនេះម្ចាស់បុណ្យកូនកូនថ្ងៃហ្នឹងសប្បាយចិត្តហើយម្ដាយឪពុកប៉ុន្តែកូនខ្លះដែលម៉ែស្លាប់7ថ្ងៃដូចអ្នកពងពឺអីពីមុនតែ7ថ្ងៃបុណ្យ7ថ្ងៃគេដាក់បាសរំហ៎បងហ្នឹងហើយយើងទៅបំពឹងកូនណាម៉េចញោមបងហ្នឹងហើយអញ្ចឹងកុំបំពឹងកូនយើងពឹងបុណ្យខ្លួនយើងទុកឲ្យហើយពឹងគេនឹងមិនស្រួលទេមកឧទាហរណ៍ថាដោយកាលពីមុនយើងនៅធ្វើការកើតយើងនៅមានកម្លាំងយើងធ្វើការខ្លួនយើងលុយចាយខ្លួនយើងហើយដល់ឥឡូវយើងធ្វើការលែងកើតចង់ចាយលុយចង់ធ្វើបុណ្យអីពឹងសុំលុយកូនចាំឲ្យកូនគេដល់ខែគេឲ្យ1លានឲ្យ50ម៉ឺនណាអាចាយលុយគេដូចតឹងទ្រូងហ្នឹងមែនទេយាយមែនទេហ្នឹងឧទាហរណ៍ដូចយើងហូបបាយកាលមុនបាយយើងរបាយអង្គខ្លួនយើងហូបបានដល់ពេលចាស់ទៅធ្វើអីលែងកើតនៅជាមួយកូនភាសានៅមួយកូនបកើតឯងមួយនិងកូនភាសាមួយចៅចៅហ្នឹងក៏អារម្មណ៍មិនសូវស្រួលដែរអាដល់ពេលចាំគេលើកបាយមកហ្នឹងតែគេនិយាយអីទាស់ចិត្តតិចយាយនេះតូចចិត្តអង្គុយប្រឈរជង្គង់ស្រក់ទឹកភ្នែកអត់ស៊ីបាយមួយអាទិត្យអីនោះហ្នឹងមែនទេយាយមែនទេហ្នឹងអូហ្នឹងអញ្ចឹងអាចាំពីគេហ្នឹងដូចមិនស្រួលអញ្ចឹងអាប៉ុនហ្នឹងដូចគ្នាបងវ៉ែមកជីវិតយើងវិញធ្វើប៉ុនទុកខ្លួនយើងឲ្យហើយតន់នៅដើរទៅធ្វើប៉ុនកើតតន់នៅទៅស្រាប់ធរកើតតន់នៅទៅចម្រើនសេចក្តីល្អកើតនឹងប្រឹងទាំងអស់គ្នាធ្វើប៉ុនទុកឲ្យហើយទៅញោមព្រោះណោផ្លូវទៅមុខទៀតនឹងមិនវែងឆ្ងាយទេញោមមកចេះពិចារណាមើលយប់នឹងថ្ងៃឥឡូវនេះលឿនណាស់ញោមញោមញោមយាយយាយអាយុ7ជាង8ជាងមានអារម្មណ៍ថាយប់ហើយថ្ងៃឥឡូវលឿនទេញោមលឿនណាស់ញោមចឹងមានន័យថាអាយុនឹងថ្ងៃឥឡូវនេះលឿនណាស់ហើយពេលវេលាជីវិតរបស់យើងរត់តែខ្លីទៅទៀតចាស់ពីមុន8ជាង9ជាង100ជាងបានស្លាប់ឥឡូវនេះបានតែ7ជាងទេបងហើយបើគិតតាមអាយុខៃនៅតែ70ឆ្នាំទេបងប៉ុន្តែបើគិតពីរូបភាពនិងសមមូលទូទៅគឺបាន7ជាងនឹង7ជាងតិចតួចទេចឹងដូចលឿនណាស់ញោមអាជីវិតរបស់យើងក៏ខ្លីយប់និងថ្ងៃក៏លឿនរាងកាយក៏តូចទៅតូចទៅប៉ុន្តែវាទៅកើនកលេសវិញបងកលេសរបស់មនុស្សវាទៅកើនធំទៅវិញញោមញោមមានគិតចឹងហ៎ញោមពិចារណាមើលចាស់ជំនាន់ដើមអាយុ100ជាងបានស្លាប់យប់ថ្ងៃក៏យូររាងកាយក៏ធំប៉ុន្តែចិត្តកលេសនោះទៅជាស្រាលដូចថាគាត់ដើរចោលផ្ទះមួយអាទិត្យអីអត់ដែលរាំងលបងអត់ដែលបាត់ទ្វារក៏អត់ដែលមានអាណាលួចរបស់គាត់ដែរអត់ដែលមានអាណាលួចគ្នាទេបើមនុស្សឥឡូវញោមឯងដើរចោលផ្ទះតែកន្លះម៉ោងអត់បាត់ទ្វារមកវិញឆ្នាំងក៏គេយកដែរហ្នឹងអាមានន័យថាអាមនុស្សហ្នឹងកាន់តែអាក្រក់កាន់តែច្រើនវាទៅជាអាអាយុតិចទៅជាអាសេចក្តីអាក្រក់ច្រើនទៅវិញកលេសហ្នឹងកាន់តែកើនទៅវិញប៉ុន្តែវាត្រូវហើយចឹងបានព្រះគ្រប់ព្រះអង្គអត់ដែលចោះចាប់បដិសន្ធិក្នុងកំឡុងពេលដែលមនុស្សមានអាយុលើសពី100ឆ្នាំនិងតិចជាង100ឆ្នាំទេបងដោយសារកាលណាអាយុកាន់តែតិចកលេសរបស់មនុស្សកាន់តែកើនហើយមែនឃើញទេញោមរាល់ថ្ងៃកាន់តែកើនពីមុនឪរំលោភកូនក៏អត់មានអាកូនខ្លួនឯងកាប់ឪកាប់ម៉ែក៏អត់មានអាពីមុនកូនខ្លួនឯងម៉ែចែកស្រែឲ្យក៏មិនដែលឆ្លោះទាស់គ្នាអាណាឲ្យអាណាក៏ឲ្យដល់អាណាមិនឲ្យហើយទៅម៉ែឲ្យអីយកហ្នឹងទៅឥឡូវនេះចែកស្រែឲ្យវាតែមួយអំពកលើសមីពៅបានតែមួយអំពកលើសមេគោមួយនោះវាកាត់កាលប្អូនឯងចោលកាត់កាលម៉ែឯងចោលមានទេញោមមានទេហេដីឡូឥឡូវឡើងថ្លៃផងម៉ែចែកស្រែឲ្យមិនស្មើវាកាត់កាលម៉ែឯងចោលឃើញឃើញកលេសរបស់មនុស្សវាឡើងហ៎វាទៅជាអាយុកាន់តែតិចគួរតែសង្វេគគួរតែខំប្រឹងចម្រើនទៅនៅសេចក្តីល្អប៉ិនមានអញ្ចឹងឯណាវាទៅជាអាយុកាន់តែតិចយប់ថ្ងៃកាន់តែលឿនទៅជាអាសេចក្តីអាក្រក់កាន់តែកើនអញ្ចឹងបានជាអាត្មាដាស់តឿនក្រើនរំលឹកទាំងអស់គ្នាញាតិញោមថាត្រូវប្រឹងដូចអាត្មាអញ្ចឹងពងប្រឹងប្រឹងរាល់ថ្ងៃនឹងប្រឹងចេះប្រឹងសំដែងធម៌មួយថ្ងៃ3 4កន្លែងនឹងដើម្បីអីចេះចង់ផ្សាយសេចក្តីល្អឲ្យញោមញោមបានស្ដាប់បានយល់បានដឹងចែកបុណ្យព្រោះអាត្មាមកទេសនាហ្នឹងមកបានអានិសង្ស5អត់បាច់ញោមចែកបុណ្យឲ្យអាត្មាទេគឺអាត្មាបានអូតូនឹងមករោងដឹងឲ្យបានអានិសង្ស5ហើយញោមអ្នកស្ដាប់ធម៌បានអានិសង្ស5ដែរឃើញទេបងអញ្ចឹងបុណ្យអាត្មាបានរាល់ថ្ងៃ ចឹងមកអាត្មាចេះបញ្ជាក់ថារាល់ថ្ងៃបើយើងចេះប្រព្រឹត្តសេចក្តីល្អអត់មានអស់លុយអី100ទេដោយអាត្មាអីអត់មានអស់អីទេបាទហ្នឹងហើយគឺដឹងតែបានបុណ្យបាទបានបុណ្យបុណ្យរាល់ថ្ងៃនឹងពួកព្រះអង្គសម្ដែងទីលាននាំឲ្យកើតបុណ្យមានប្រមាណហេតុនាំឲ្យអាស្រ័យនាំឲ្យកើតបុណ្យបញ្ញកិរិយាវត្ថុវត្ថុជាទីតាំងនាំឲ្យកើតបុណ្យមានប្រមាណមាន10មិនយ៉ាងទានមយៈសីលមយៈភាវនាមយៈអបច្ច័យនមយៈវេយាវិជ្ជមយៈបព្វទានមយៈបត្តានុយមយៈធម្មទេសនាមយៈធម្មសវនយៈតដ្ឋុជកម្មនេះអ្វីដែលអាត្មាចង់និយាយនេះវេយាវិជ្ជមយៈនិងអបច្ច័យនមយៈអាហ្នឹងអត់មានអស់អីទាំងអស់អបច្ច័យនៈហ្នឹងបានដល់ការគោរពគ្រាន់តែដល់ព្រមនៅការគោរពដូចថាបើកភ្នែកឡើងគ្រាន់តែសតិនឹកពុទ្ធនឹកពធនឹកប្រសង់គ្រាន់តែបើកភ្នែកឡើងមេត្តាចិត្តករណាចិត្តផ្សាយទៅរកមនុស្សជុំវិញខ្លួនយើងអាស័ព្ទជុំវិញខ្លួនយើងគ្រាន់តែបើកភ្នែកឡើងផ្ដល់សេចក្តីស្រឡាញ់ផ្ដល់សេចក្តីអាណិតឲ្យអ្នកដតីជុំវិញខ្លួនយើងនឹងបន់យកមិនអស់បើកភ្នែកឡើងជួបប្តីញញឹមដាក់ប្តីជួបកូនញញឹមដាក់កូនជួបអ្នកចិត្តខាងញញឹមអ្នកដាក់អ្នកចិត្តខាងផ្ដល់សេចក្តីឲ្យអ្នកចិត្តស្រឡាញ់ឲ្យអ្នកចិត្តខាងឃើញឆ្កែញញឹមដាក់ឆ្កែឃើញឆ្មាញញឹមដាក់ឆ្មាបន់យកមិនអស់ហីសើចមែនចាបងចុះបើយើងសិល8មែនហ៎ឥឡូវទីហោយើងសិល8យើងស្លៀកពាក់សសិល8មែនស្លៀកពាក់សមែនប៉ុន្តែគ្រាន់តែបើកភ្នែកឡើងគ្រាន់តែបាត់ត្រីអាំងមួយលេងរ៉េដេញមីអង្គត់ពេញផ្ទះហើយបងហើយហើយសិលនៅណាញោមបងចឹងបាទអាត្មាបញ្ជាក់ថាគ្រាន់តែយើងមានការគោរពហើយនឹងមានមេត្តាចិត្តនៅទាំងខ្លួនយើងហ្នឹងណាបន់យកមិនអស់នឹងបើកភ្នែកឡើងផ្ដល់សេចក្តីស្រឡាញ់ផ្ដល់សេចក្តីអាណិតសន្តោសដល់មនុស្សសត្វជុំវិញខ្លួនយើងប៉ុណ្ណឹងបន់យកមិនអស់វេយាវចៈមយៈបន់សម្រេចកើតចេញពីការខ្វល់ខ្វាយក្នុងសេចក្តីល្អឧបមាឃើញប្រសង់ធ្វើបន់ក្នុងវត្តអីជួយចាត់ចែងរៀបចំបោសសម្អាតវត្តអារាមនេះយាយណាញោមណាបានចូលវត្តរើសសម្រាមចេញពីវត្តបោសសម្រាមចេញពីវត្តអានិសង្សវិសេសណាញោមនឹងប៉ុន្តែមិនចឹងអីជួនកាលកាន់ថងភេសជ្ជៈមួយកែវទៅហូបពីក្រៅអត់តាន់អស់នៅសល់មួយបន្តិចទៀតទៅបឺតនៅក្នុងវត្តអស់ហើយបោះចោលក្នុងវត្តនឹងទៅវិញទៀតណាអត់ទេញោមអានិសង្សអ្នករើសសម្រាមអ្នកបោសសម្រាមទីពុទ្ធស្ថានពុទ្ធស្ថានក្តីទីអារាមក្តីប្រសាខ្យមនីចាត់ដីក្តីក្រមក្រោមដើមគោប្រព្រឹកក្តីគឺអ្នកណាបានសម្អាតទីកន្លែងអស់ហ្នឹងណាកើតទៅអនាគតជាតិគឺមនុស្សនឹងស្អាតទាំងកាយស្អាតទាំងវាចាស្អាតទាំងចិត្តដល់ព្រមដោយការគោរពស្រឡាញ់ពីអ្នកដទៃគ្រាន់មកចង់បញ្ជាក់ញោមមើលទោសណាស់បើយើងអត់បានធ្វើបន់អីធំដុំកុំតែបៀតបៀនគេញោមមើលបៀតបៀនគេតែប៉ុណ្្នឹងសោះវាត្រូវកើតរោគអាក្រក់ជាប់ខ្លួននឹង500ជាតិបាទនឹងដូចនាងខុចតរាអញ្ចឹងណាខុចតរាអាម៉េចញោមនាងខុចតរាខ្នងកងហើយកងនឹង500ជាតិហើយខ្នងកងហើយបំរើធ្វើកើតមកជាតិណាក៏ធ្វើខ្ញុំគេ500ជាតិដែរហ្នឹងប៉ាន់ថ្ងៃក្រោយចាំស្រាប់រឿងហ្នឹងឥឡូវកុំចូលទៀតវែងហើយបងហ្នឹងដោយសារកម្មតាបន្តិចបន្តិចសោះញោមមើលហ្នឹងដូចនាងរយឯណៃអីគ្រាន់តែយកខ្ញែទៅរយដាក់កន្លែងគេធ្វើឲ្យគេលមាស់គេអេះគេពិបាកដាច់សាច់ដាច់អាលាត់ស្បែកប៉ុណ្ណឹងខ្លួនឯងមកកើតវេទនាដល់500ជាតិបងហ្នឹងហើយចុងក្រោយនឹងឯងកម្មនឹងវាអស់ទៅដោយអំណាចនៃការចម្រើនបុណ្យកុសលដោយបានសាងសាលានិងបានបោសសម្អាតសាលានឹងចឹងបានមកចេះដាស់តឿនបញ្ជាក់ប្រាប់ញោមមិញលើកទឹកចិត្តថាពេលយើងចូលវត្តអាបុណ្យដែលយើងអត់ចំណាយអីសោះយើងគ្រាន់តែខ្វាយខ្វល់ក្នុងសេចក្តីល្អជួយលើកប៉ាន់លើកតែងជួយលាងចានឃើញវត្តមិនស្អាតជួយលាងចានជួយរៀបចំចាត់ចែងទុកដាក់ជួយបោសសម្រាមបញ្ជាក់ថាកាលណាយើងសម្អាតនឹងទីធ្លាមានវត្តអារាមក្តីពុទ្ធស្ថានក្តីប្រសាខមនីចែកដីក្តីប្រពោទីព្រឹកក្តីកន្លែងអស់ហ្នឹងកាលណាយើងទៅជួបហើយយើងសម្អាតអត់អីទេញោមប៉ែនចុះបងប៉ែនចុះអង្គុយយ៉ាងម៉េចក៏បានដែរឲ្យតែស្រួលហើយមិនបានចូលចិត្តអង្គុយជាប់ជាប់គ្នាត្បៀតជើងអញ្ចឹងបងមើលមើលមើលងាកឲ្យឃ្លាតពីគ្នាបន្តិចមកហ្នឹងហ่ะបានអង្គុយបានយូរហើយកុំកុំកងញោមមកធ្លាប់បង្រៀនហើយយើងអង្គុយកុំកងជើងកាលណាកងជើងសម្ពាធឈាមយើងវារត់អត់ស្រួលអញ្ចឹងទៅយើងណនឹងនឹងដកអញ្ចឹងណដកដូចញោមដកចេញឲ្យផុតអញ្ចឹងមកសពុតយើងបាំងទៅហ្នឹងហើយយើងគ្រាន់ណាណែរុញក្បាន់យើងចូលបន្តិចទៅវាចិត្តស្អាតហើយយើងកុំកុំកងលើគ្នាកាលណាកងទៅអាសម្ពាធឈាមយើងនឹងវារត់អត់ស្រួលយើងអង្គុយអត់បានយូរហើយញោមរៀនសម្គាល់ខ្លួនឯងចេះទៀតម៉ាហើយអ្នកអង្គុយដបងដបងពិបាកណាស់ទី1អង្គុយអត់កងជើងប៉ុន្តែបើប៉ែនមកប៉ែនបាន6 7ម៉ោង10ម៉ោងក៏អត់អីដែរតែបត់ជើងបត់អត់បានយូរទេដូចញោមដែរប៉ុន្តែដើម្បីអង្គុយបានយូរទី1កុំកងលើគ្នាទី2អង្គុយឲ្យត្រង់ខ្លួនញោមឃើញដែរអាត្មាអង្គុយអង្គុយអង្គុយត្រេកខ្លួននេះអត់ទេគឺអង្គុយឲ្យត្រង់ខ្លួនតែញោមផ្ដេកខ្លួនឥឡូវអែនអនអែនអនអត់បានហ្មងទេទៅប៉ិនអង្គុយរៀនអង្គុយឲ្យត្រង់ខ្លួនមើល ម្ដាយឪពុកយើងអាសាទូមានណាកូនអង្គុយហូបបាយកូនស្រីមាសម្ដាយជាពិសេសកូនថ្ងៃហ្នឹងសិតតែកូនស្រីមើលទៅនឹងកូនមាសម្ដាយកូនអង្គុយញ៉ាំបាយឲ្យត្រង់ខ្លួនណាកូននឹងកូនកូនអង្គុយឲ្យត្រង់ខ្លួនហើយកូនបត់ជើងអេរិយាបថជាស្ត្រីឲ្យទន់ភ្លន់អីអីហ្នឹងម្ដាយឪពុកយើងអាសាបង្រៀនណាហ្នឹងហើយចឹងណសរុបមកវិញយើងមិនបានធ្វើបុណ្យអីធំដុំគ្រាន់តែយើងខ្វាយខ្វល់ក្នុងសេចក្តីល្អក៏បុណ្យយកមិនអស់អត់មានចំណាយអីសោះហើយមួយទៀតបុណ្យកើតចេញពីការគោរពចឹងយើងធ្វើបុណ្យញោមត្រូវចំណាំដែរកាលណាយើងចង់បានបុណ្យឲ្យម្ដាយឪពុកយើងអ្នកណាធ្វើបុណ្យដកសេចក្តីគោរពចេញគឺអ្នកហ្នឹងអត់សូវបានបុណ្យទេញោមចំណាំទោះបីចំណាយលុយអស់រាប់ម៉ឺនដុល្លារក៏ដោយប៉ិនបើដកការគោរពអីអត់សូវបានបុណ្យទេព្រោះព្រះអង្គសម្ដែងថាបុណ្យញោមចំណាំធ្វើបុណ្យចង់បានបុណ្យទី1ពុទ្ធគិរវៈគោរពពុទ្ធដោយសេចក្តីត្រង់ស្មោះទី2ធម្មគិរវៈគោរពធម៌ដោយសេចក្តីត្រង់ស្មោះទី3សង្ឃគិរវៈទី4បដិសន្ធារគិរវៈគិរវៈអ្នកធ្វើបុណ្យត្រូវមានអា4ហ្នឹងគិរវៈបន្ទាប់ពីមានអា4ហ្នឹងគោរពដោយសេចក្តីត្រង់ស្មោះដោយល្អហើយត្រូវមានចេតនា3រួមនឹងអាគិរវៈ4មិញហ្នឹងទៀតគឺបពចេតនាមុនពេលធ្វើបុណ្យសប្បាយចិត្តជ្រះថ្លាមញ្ចរចេតនាកំពុងតែធ្វើដូចឥឡូវហ្នឹងក៏សប្បាយចិត្តជ្រះថ្លាអបរាបរចេតនាអាចប់បុណ្យអស់តុករោងគេរើចុងភៅទៅផ្ទះវិញអស់អាចារ្យទៅផ្ទះអស់លោកមុនទៅវត្តអស់យាយតាទៅផ្ទះអស់អង្គុយសប្បាយចិត្តជ្រះថ្លានឹងអ្វីដែលខ្លួនឯងបានធ្វើទៀតចំណាំក្នុងចិត្តថាធ្វើបុណ្យឲ្យតែមានការគោរពហើយនឹងមានចេតនា3មុនពេលធ្វើសប្បាយចិត្តជ្រះថ្លាកំពុងតែធ្វើសប្បាយចិត្តជ្រះថ្លាក្រោយពេលធ្វើក៏សប្បាយចិត្តជ្រះថ្លាអានឹងបុណ្យដឹងតែបានច្រើនទាំងអស់គ្នាអនុមោទនាហើយចាំហ៎ញោមចាំហ៎ហ្នឹងហើយមកនិយាយសម្រាយងាយស្រួលស្រួលចាំហើយយើងធ្វើបុណ្យចង់បានបុណ្យតើមានអាហ្នឹងហើយចុះបើយើងដកអាហ្នឹងចេញបាត់ហើយអូហ្នឹងហើយហើយចេះអួតខាងនិយាយខ្លះទៅអួតប្រាប់លោកអួតប្រាប់អាត្មានិយាយមួយកូនគាត់ធ្វើបុណ្យចម្រើនបជនឲ្យអស់ជាង100,000ដុល្លារចឹងទៅចប់បុណ្យទៅមកថ្ងៃបុណ្យមកទៅទេសដែរដល់ចប់បុណ្យគាត់យកចង្ហាន់មកប្រគេនហើយគាត់អួតប្រាប់លោកគ្រូហើយណកណាសប្បាយចិត្តណាស់អឺហ្នឹងហើយយើងធ្វើបុណ្យសប្បាយចិត្តហើយហើយណមិនទៅញោមបុណ្យហ្នឹងហូយអស់ទោសហើយលោកគ្រូហើយអ្នកស្រុកអ្នកភូមិណាណាក៏គេសរសើរមិនដាច់ពីមាត់ហើយកណាក៏សប្បាយចិត្តមិនដែលមានទេគ្មានអ្នកណាធ្វើបុណ្យអស់ដូចកូនកណាហ្នឹងអស់ចាណាស់អស់ជាង100,000ដុល្លារក៏ចំណាយលើបុណ្យអាត្មាទៅចុះមិនក៏អស់ច្រើនម្លេះញោមលោកគ្រូហើយណលោកគ្រូទេសហ្នឹងចប់ទេទៅកូនកណាមករៀបចំហ្នឹងលោកគ្រូឃើញហើយគ្រាន់តែរោងអស់ប្រហែលជា7 30,000 20,000ជាងព្រោះគេយកអារោងហោះលើមេឃឥឡូវនេះណាមានផ្កាយមានអីហោះហ្នឹងហ្នឹងហើយហើយមួយការ៉េសោះ50 60ដុល្លារអីនោះមកមិនដឹងប៉ុន្មានទេហើយណចុងភៅគេយកអាមហូប6មុខហើយបង្អែម3មុខទៀតនោះមកតុកប្រហែល5 4 500ទៀតហើយស្រាកូនកណាគេយកអាមួយដបសិតតែបាច់200 300ដុល្លារនោះហើយអាគ្នាគេឋានៈធំធំហ្នឹងគេយកអាចង្វាក់នោះប្រហែល2ដបអីទៀតនោះអាហ្នឹងមួយដប10000ដុល្លារអីនោះចឹងអស់ច្រើនស្រាហ្នឹងអស់ប្រហែល10000នោះហើយអកកដងហ្នឹងគេយកអាថ្លៃពីភ្នំពេញមកដូចថ្លៃអកកដងហ្នឹង5000ហើយតារាចម្រៀងគេយកព្រៀបសវត្តហើយហឹមស៊ីវ៉នណយវណេតអី1ម៉ោងស2000 1000អីទៀតចឹងសរុបទៅតាំងអកកដងតាំងអ្នកចម្រៀងល្បីៗហ្នឹងអស់10000ជាងទៀតហើយណចឹងសរុបទៅវាអស់ហើយលខោនភីសគុណធីនេះជាង100,000ទៀតយាយណាមើលលខោនមើលលខោនទៅអាណារំរំទៅគាត់ថាអញ្ចឹងណាអាត្មាទៅអូប៉ុនហ្នឹងណែអាហ្នឹងហ្នឹងគេហៅប៉ុនធំញោមហ៎គាត់ថាហីចាំមិនធំមិនលោកគ្រូអាហ្នឹងឯងប៉ុនធំអស់ជាង100,000ហើយអត់ធំទេអាត្មាតទេញោមមកស្ដាប់មើលមិញអាហ្នឹងដូចមិនមែនប៉ុនធំទេចង់ខឹងអាត្មាណាដំបូងណាអាត្មាច្រើននិយាយត្រង់មកថាអាហ្នឹងដូចមិនមែនប៉ុនធំទេអាហ្នឹងគេហៅតែជប់លៀងធំបាទហ្នឹងហើយយើងកុំនិយាយថាប៉ុនធំអាហ្នឹងគេហៅជប់លៀងធំហើយចុះអាម៉ាសួរលេងទៀតទៅតែចុះយកស្គាល់គាត់ស្និទ្ធដែរនោះដល់អញ្ចឹងចេះសួរលេងចុះញោមណចុះយាយជីហើយអាចារ្យទៅកាច់បាយសីរៀបចំ2 3ថ្ងៃហ្នឹងយាយយាយបានប៉ុនគេអ្នកធំពីភ្នំពេញទៅធ្វើអញ្ចឹងនោះទៅអង្គុយកាច់បាយសីដេកនៅហ្នឹង2ថ្ងៃហ៎អញ្ចឹងទៅដេកកាច់បាយសីរៀបចំមួយអាចារ្យហ្នឹង2 3ថ្ងៃមកតាំងពីថ្ងៃប៉ុនរហូតដល់ហើយប៉ុនហ្នឹង2 3ថ្ងៃហ្នឹងឲ្យជូនយាយយាយតាតាហ្នឹងម្នាក់ម៉ានហេកណាដូចចាំបានកាលហ្នឹងដូចលោកកូនកណាលោកអង្ញាហ្នឹងដូចដាក់កណាត់សម្ដុំឲ្យលុយ5000ម្នាក់អាត្មាថាអឺអាហ្នឹងអាហ្នឹងប៉ុនបងអាហ្នឹងឲ្យប៉ុនប៉ុន្តែអាកណាត់សម្ដុំឲ្យលុយ5000ហ្នឹងតាមស្រួលលោកអង្ញាហ្នឹងអត់បានមកជូនយាយហ្នឹងទៀតណាអូហ្នឹងអត់បានមកធ្វើផ្ទាល់ដៃទៀតណាអញ្ចឹងស្មើនឹងអត់សោះហ្មងញោមបងហ្នឹងអញ្ចឹងយើងត្រូវយល់អំពីពាក្យថាប៉ុនប៉ុនគឺអត់សំខាន់ចំណាយតិចចំណាយច្រើនសំខាន់ប៉ុនធំប៉ុនតូចអត់សំខាន់រឿងហ្នឹងទេគឺសំខាន់នៅលើសេចក្តីគោរពនិងសេចក្តីជ្រះថ្លារបស់យើងញោមត្រូវចំណាំអញ្ចឹងនឹងដូចថ្មនិយាយមិញហ្នឹងកាលណាមានទៅនៅគិរវៈគឺសេចក្តីគោរពដោយសេចក្តីត្រង់ស្មោះហើយដូចបដិសន្ធារគិរវៈអីយើងទទួលភ្ញៀវដើម្បីឲ្យបានបុណ្យយើងទទួលភ្ញៀវដែលហេតុប៉ុន្មានយ៉ាងមកឡប់ទេចាំទេហើយញោមអញ ហើយអត់ចេះទួភ្ញៀវទេរងថ្ងៃចេះទួភ្ញៀវហ៎ចេះហើយគេទទួលភ្ញៀវដែលហេតុម៉ានយ៉ាងចេះហ្នឹងចេះទទួលភ្ញៀវប៉ុន្តែអត់ដឹងទទួលភ្ញៀវដែលហេតុម៉ានយ៉ាងឥឡូវលើយើងចាំក្នុងចិត្តទាំងអស់គ្នាពេលណាយើងធ្វើបុណ្យយើងត្រូវទទួលភ្ញៀវដោយហេតុពីរយ៉ាងហ្នឹងដើម្បីឲ្យបានបុណ្យច្រើនព្រះបង្រៀនយើងហេតុពីរយ៉ាងទី1គេហៅថាធម្មបដិសន្ធារៈបន្ទាប់ពីធម្មបដិសន្ធារៈមកបានអាមិសបដិសន្ធារៈធម្មបដិសន្ធារៈហ្នឹងត្រូវទទួលភ្ញៀវដោយធម៌ជាខាងដើមសិនដូនតាយើងពីប្រវត្តិពីដើមមកពេលណាភ្ញៀវមកដល់រោងបុណ្យគេលើកដៃសាពះភ្ញៀវហើយគេសួរសុខសួរទុក្ខរួចចាប់សពគ្រប់បានគេដឹកដៃភ្ញៀវមកថ្វាយអង្គមព្រះមកសាពះព្រះសង្ឃរួចចាប់សពគ្រប់គេចែកបុណ្យណាទំនៀមទម្លាប់ពីបុរាណនឹងញោមស្រាវជ្រាវពីប្រវត្តិទំនៀមបុរាណខ្មែរយើងដល់ពេលគេចែកបុណ្យឲ្យភ្ញៀវមីងឲ្យពូឲ្យខ្ញុំអរណាស់ខ្ញុំបានមីងមកចូលរួមបុណ្យឲ្យខ្ញុំម្ដាយខ្ញុំខ្ញុំសូមជូនបុណ្យអ៊ំពូមីងឲ្យបានស្មើនឹងខ្ញុំដល់គេទទួលបុណ្យរួចចាប់សពគ្រប់គេថ្វាយអង្គមព្រះសាពះព្រះសង្ឃរួចចាប់សពគ្រប់បើគេអង្គុយអត់បានទេបានចាប់ផ្ដើមអញ្ជើញគេទៅចូលតុពិសាភោជនាហារប៉ុន្តែខ្មែរយើងរាល់ថ្ងៃមានចេះទួលភ្ញៀវណាឲ្យតែភ្ញៀវដើរមកដល់រោងបុណ្យដឹកដៃភ្ញៀវចូលតុអង្គុយមកហ្នឹងហើយសបុតយើងបោះសបុតយើងបោះសបុតហៅគេមកយកបុណ្យមកចូលរួមបុណ្យប៉ុន្តែភ្ញៀវមកមានមកចូលរួមបុណ្យណាមកហូបបាយបងហ្នឹងហើយអត់ទេគឺយើងដឹកដៃភ្ញៀវមកថ្វាយគុំព្រះមកសាពះព្រះសង្ឃឲ្យជូនបុណ្យគេសិនហ្នឹងជូនបុណ្យឲ្យគេរួចចាប់សពបើគ្រប់បើគេអង្គុយមិនបានទេបានអញ្ជើញគេចូលតុតាមការគួរចឹងត្រូវចាំថាយើងទទួលភ្ញៀវឲ្យបានបុណ្យច្រើនគឺទទួលភ្ញៀវដែលហេតុពីរហ្នឹងគឺធម្មបដិសន្ធារៈមួយនិងអាមិសបដិសន្ធារៈមួយចឹងឥឡូវសរុបមកណត្រេកអរជ្រះថ្លាក្នុងបុណ្យកុសលរបស់យើងទាំងអស់គ្នាមួយមុននឹងសរុបសង្ឃទានទាំងអស់គ្នាអនុមោទនាសាធុឲ្យព្រមគ្នាចប់ថតប៉ុណ្ណឹងឲ្យអ្នកថតគេបាត់ប៉ុណ្ណឹងសូមត្រេកអរជ្រះថ្លាអនុមោទនាសេចក្តីល្អទាំងអស់គ្នាអនុមោទនាចប់ព្រះសម្មាសម្ពុទ្ធអង្គឯណាទ្រង់គង់ចម្រើននៅព្រះអានាបានុសតិកម្មដ្ឋានលើរតនបាលង្គក្រោមលុបពោធិព្រឹកមេរាតិរាជព្រមទាំងសេនាដ៏ច្រើនហើយទ្រង់ត្រាស់ដឹងនៅសម្មាសម្ពោធិញ្ញាណមានប្រាជ្ញាព្រះអង្គប្រសើរជាងសាទវលោកខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធអង្គនោះដោយគោរពព្រះសិទ្ធធម្មឯណាជាតប្រកបកន្លងដំណើរនៃព្រះអរិយបុគ្គលជាម្ចាស់ជាផ្លូវដ៏ត្រង់ក្នុងកិរិយាញ៉ាំងជនដែលប្រាថ្នានៅព្រះនិព្វានព្រះនិព្វានបានព្រះធម៌នេះជាធម៌ធ្វើឲ្យត្រជាក់រំងាប់បងនៅភ្លើងទុកភ្លើងកិលេសជាធម៌ដ៏ឧត្តមសង្សារទុក្ខខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសត្វធម្មនោះដោយគោរពព្រះអរិយសង្ឃឯណាដ៏បរិសុទ្ធវិសេសដ៏ប្រសើរមានអន្ទ្រីរំងាប់ហើយមានមន្ទិលគឺរាគាតិកិលេសទាំងពួងបន្សាត់បងហើយជាព្រះសង្ឃដល់ហើយនៅកិរិយាសម្រេចដោយច្រើនជាព្រះសង្ឃមានអាសវៈធម៌មិនមានគឺថាជាព្រះខៃណាស្របខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះអរិយសង្ឃនោះដោយគោរពយោនរជនឯណាក៏បញ្ញាត្រាស់ក្តីខ្ជិលសូត្ររំលឹកព្រះធម៌ថ្លៃគាថា8បទនេះកំណត់ឈ្មោះពុទ្ធជ័យខំសូត្រសពសពថ្ងៃកើតមង្គលជានិរន្តរ៍សោនរោរាជននោះបានរំដោះរោគអាសន្ន